យើងប្រាប់ឯងយាយដល់ចឹងឯងគ្មានកឡុងនៅ champion ទេ champion គឺមិនសម្រាប់ឯងទេបាកា OK ឥឡូវយើងមកចាប់មើល11នេះរបស់ក្រុមបាល់ទាត់ Inter Milan ជំនាញមានចាំទី Yann Sommer ការពារមាន Bisseck មាន Francisco Acerbi មាន Alessandro Bastoni មាន Denzel Dumfries Nicolo Barella Hakan Calhanoglu មាន Henrikh Mkhitaryan Federico Dimarco ហើយពីររូបនៅលើគឺ Lautaro Martinez ចាប់ដៃគូគ្នាជាមួយ Marco Thuram តោះបងប្អូនយើងមកមើលសមត្ថភាពកីឡាករ11អ្នកដំបូងរបស់បាសេឡូណាចឹងអ្នកចាំទីគឺកីឡាករសជាតិប៉ូឡូញគឺ Wojciech Szczesny ហើយចំណែកខ្សែការពារ4អ្នកគឺមាន Gerard Martin, Inigo Martinez, Pau Cubarsí ហើយនិង Eric Garcia កណ្ដាលយើងមាន2អ្នកបងប្អូនយើងគឺ Pedri ក៏ដូចជា Frenkie de Jong ហើយនិងប្រយុទ្ធខាងលើ3គឺ Dani Olmo កណ្ដាលខាងស្ដាំ Lamine Yamal និង Raphinha នៅខាងឆ្វេងអាយ៉ាប្រយុទ្ធទោលបងប្អូនយើង Ferran Torres កីឡាករសញ្ជាតិអេស្ប៉ាញអត់មានត្រូវដេកសំដួលរមួលសំក្រិចទេម៉ោនេះគឺម៉ៅរ៉ូស៊ីហើយទៅជាបន្តកន្លែងនេះអាយ៉ាទៅពីបាចាប់បានពីសេស្នីអូយ good job boy good job good job ទៅជាបន្តជួយមកកន្លែងនេះសុទ្ធបាល់លើអាកាសមកនេះអូយជួយ បានតែគាត់ឆ្លងផុតមនុស្សមួយហើយគាត់ទាញបាល់បាល់វ៉ាឡេមកជើងទៀតអញ្ចឹងមិនសរសើរមកសម្រាប់លីកូ អាយ៉ាកន្លែងនេះ កាត់មកហ្គោលអាទិទេពឬក៏គាត់អូក្រិចនៃទីក្រុងរ៉ូមប្រទេសអ៊ីតាលីពួកគេបានធ្វើឲ្យមានភាពអស្ចារ្យហើយ Amazing Lautaro Martinez យេវ៉ាវភាពអស្ចារ្យក៏ត្រូវបានស្រាយត្រឹមតែរយៈពេល17នាទីនៅលើទីលានណែតាមកម្រិតចង្វាក់បានគឺបាសេចាប់ផ្ដើមខូចតាំងពីពាក់កណ្ដាលទីទៅហើយឱកាសរបស់ក្រុមបាល់ទាត់អ៊ីនទ័រនេះបញ្ជូនបាល់មកវិញដោយ អូយ Dumfries អាក់ស៊ីបលឲ្យទៅដៃគូ Lautaro Martinez វ៉ាវជើងទី1ចាយពេល28សេកុងជើងទី2ប្រើពេលដល់ទៅ17នាទីនៅក្នុង San Siro Stadium នេះជាភាពអស្ចារ្យសម្រាប់ក្រុមពុះខៀវពួកគេបាននិយាយហើយនិយាយទៀតនិយាយហើយនិយាយថាมันអាចឲ្យបាសេធ្វើគោធ្វើព្យុះធ្វើភ្លៀងតាមអ្វីដែលពួកគេត្រូវការនោះទេ បាទចាប់ជើងថូរ៉ាំទៅជាបន្តពេត្រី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 តម្លាក់អេរិកាសៀអេរិកាសៀបញ្ជូនមកពេត្រីកន្លែងនេះពេត្រីពេត្រីពេត្រីមកចាំចប់អើយ Calm it down calm it down calm it down What the hell អូយឱកាសល្អមែនទែនសម្រាប់ FC Barcelona កន្លែងនេះ អត់សុទ្ធមក បាទ អូយ សឹងតែអាចមានឱកាសតាមស្មើបាន ពេមពំពេមពំនៅមុខទីហ្នឹងហើយណាអូយ បាទនិយាយទៅលោកឌីម៉ុងគឺគាត់សោកស្ដាយមែនទែនឱកាសត្រង់នេះព្រោះមិនងាយមានទេសម្រាប់ FC Barcelona អូយ យ៉ាងណាគឺគាត់នឹងនិយាយបែបហ្នឹងតោះ ឥឡូវទៅជាបន្តអាយ៉ាឱកាសទៅពីឡាត្រូមកទីនេះមកទីនេះមកទីនេះស្លាយចេញទាន់អូផាល់កូបាស៊ីអាអូនឯងអូនណាស់បងប្រុសគ្រូ This is too late this is too late បាទ ណែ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 បាល់ឱកាសមានឱកាសប្រាក់គឺมันអាចបញ្ជាបាននោះទេ No penalty kick no ពីនៃ11ម៉ែត្រ បាទលោកឌីម៉ុងគាត់គឺជឿជាក់យ៉ាងមុតមមតែម្ដងថានឹងមិនមានពេលនាទី បានច្បាស់ បាទប៉ុន្តែយ៉ាងណាគឺក្រុមមន្ត្រីអាជ្ញាកណ្ដាលក៏គាត់នៅតែធ្វើការត្រួតពិនិត្យបាទ ឲ្យបាន ព្រោះថា ចត់ ព្រោះថាតើប៉ះបាល់ឬក៏មិនប៉ះបាល់ អត់ដល់ទេ ប៉ះបាល់ឬក៏មិនប៉ះបាល់បាទលោកឌីម៉ុងត្រង់នេះ ដល់ទេអត់ដល់ទេ វាមានរឿងត្រូវនិយាយគ្នា មើលសិនមើល បាទតោះតែ check VAR បាទចាំមើលមើល មានរឿងនិយាយគ្នាមានរឿងនិយាយគ្នា បាទត្រូវ មានរឿងនិយាយគ្នា នៅនឹងមានរឿងនិយាយគ្នាហើយបាទលោកបាទ Simon មើលសិនមើល Potential penalty check សិនបាទ Dennis Hegler កំពុងតែពិភាក្សាជាមួយនឹងលោក Simon ហើយអាគាត់ថាណែតាមការមើលឃើញរបស់ខ្ញុំប៉ៅកូបាស៊ីគាត់មកទាត់ជើងមុនប៉ះបាល់ទេបាទ Lautaro Martinez ក៏ត្រូវដែរ Good job boy good job good job good job ប៉ុន្តែបាល់នេះគឺយកជើងមុនចាំមើលមើល ពេនឹងទេពេ បាត់ហើយ ណាទី បាទ ពេណាទី តោកយ៉ាក់ហើយពេលនេះ ពេណាទី បាទទឹកភ្នែកនាងបដាចារៀបនឹងកើតឡើងហើយអូ my god បងប្អូនត្រៀមបងប្អូនត្រៀមណាបងប្អូនបាទ ហូមសំណាងហើយ នេះគឺតោះកាហានក្លូកាហានក្លូបើត្រៀមទស្សនិកជនយើងត្រៀមអញ្ញាកដាថាអេកុំតន់ចូលវើយតោះអញ្ញាកដាព្រមកចែកាហានក្លូកាហានក្លូ យេយេយេ បានសម្រេចមែនបានសម្រេចមែន fucking piece of shit ទីបំផុតទីបំផុតពេលវេលាដែលពួកគេទន្ទឹងរង់ចាំបានមកដល់ហើយពីរគ្រាប់ពីរគ្រាប់ដែលគ្មានការតបតពីរគ្រាប់ដែលជាគ្រាប់មរណៈនៃគ្រាប់បាល់នៅក្នុងយប់នេះ។ អូយទស្សនិកជននៅក្នុងកីឡាដ្ឋានសាន់ស៊ីរ៉ូផ្ទុកអ្នកទស្សនាបាន74,000អ្នកជាងកំពុងតែក្លាយទៅជាសក្ខីភាពទស្សនាបាទគេនឹងទស្សនាក្រុមរបស់ពួកគេធ្វើដំណើរទីក្រុងမြូនិកធ្វើដំណើរទៅទីក្រុងမြូនិកនៅក្នុងប្រទេសអាល្លឺម៉ង់នេះអាចនិយាយបានថា80%ហើយដែលពួកគេបាទដើរទៅដល់ផ្លូវនោះឥឡូវកំពុងតែទិញសំបុត្រយន្តហោះទៅហើយ Inter Milan ណាកំពុងតែទិញសំបុត្រយន្តហោះរៀបចំអីវ៉ាន់រៀបចំសាក់កាដូរៀបចំវ៉ាលីហោះស្ទុយទៅកាន់ទីក្រុងញូនិកប្រទេសអាល្លឺម៉ង់ការហានៅក្លូមកជើងត្រង់នេះបាទសំបីតែបីដាចាំទីក៏មិនអាចចាំបានដែរយ៉ាងម៉េចហើយបងប្អូនទស្សនិកជនល្អមើលទេបាទត្រឹមវគ្គទី1ពីរគ្រាប់កើតឡើងបាទសនទីក៏គាត់សប្បាយចិត្តអូឌីម៉ាកូផងកាហានៅក្លូជាអ្នកលើកទៅពីកាហានៅក្លូមកអូ សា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  អូមកក្បាលចូលប៉ុន្តែត្រូវខកខានណាឱកាសនេះគឺមិនអាចផ្ដល់ជួនបានទេ offside ចំហក្រៅលបាយត្រង់អូចាញ់ឆ្ងាយណាស់មកអាសាប៊ីតែពីអាសាប៊ីនេះ អបសាយមិនមិនទីទេប្រហែលជាកន្លះគីឡូដីពេទ្រីអាយ៉ាចោលស៊ីបន្លាស់ជើងពេទ្រីពេទ្រីអីនេះតែវិញលបាល់ជើងរ៉ាម៉ាទីនជើងរ៉ាម៉ាទីនមកក្បាលមកជើងជើងជើងអេរិកកាសៀអេរិកកាសៀអូណែ8នាទីនៅក្នុងតង់ទី2បាសេឡូណាអាចធ្វើការ comeback ក្នុងលទ្ធផល2-1ឬក៏1-2ដោយខ្សែការពារ Eric Garcia នេះណែអ្វីដែលខ្ញុំចង់ឃើញគឺជាបាសេឡូណាអ្នកគ្រប់គ្រងរបស់បាសេឡូណាទាំងមូលចង់ឃើញកន្លែងនេះចង្វាក់បង្កើតឱកាសពីជូរ៉ាម៉ាទីនក្រោះចូលមកក៏ប្លុកពីយ៉ាន់ប៊ីសេកក៏តែងមកក្បាលមកណែថែមមកជើងមកវិញទៀតបាទជើងបាក់ក្បាលអីយ៉ាឡាមីម៉ា counter ថារបស់បាសេឡូណា3-2 come on boy come on ជើរ៉ាម៉ាទីនកាត់មកស្លាប់ស្ដាំកន្លែងនេះអេរិកាសៀពេទ្រីពេទ្រីពេទ្រីអេរិកាសៀជើរ៉ាម៉ាទីនមកជើអត់ជើ អូ Amazing save! វ៉ា អូយមិនគួរឲ្យជឿ Unbelievable! មកមើលរូបភាព highlight នេះ មកនេះកាត់មកពី អាណា goal ម៉ាទីន អាណា goal កាសៀអើយយ៉ានសូមើ យកសុទ្ធក្រោមបាល់មិននោះ Who are you? តើអ្នកជានរណាយ៉ានសូមើ យកសុទ្ធក្រោម អើយ goal ខាងនេះក៏សុទ្ធបានអាបាល់ Frankie de Jong Frankie de Jong ទម្លាក់មកឲ្យជូរ៉ាម៉ាទីនជូរ៉ាម៉ាទីនជូរ៉ាម៉ាទីនលើកចូលកន្លែងនេះអាយ៉ាឱកាសរបស់បាសេឡូណាបាសេឡូណា2-2អូយ Vamos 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 Barcelona! អូយបាទ Unstoppable! Unbelievable! វាមានរឿងអីកើតឡើង What just happened? តាមអីមិញមានអីកើតឡើងវា2-2បាត់ហើយលោកឌីម៉ុង អត់ offside ទេកន្លែងនេះកន្លែងនេះមិន offside នោះទេ ពេលខ្លះវាមិនគួរឲ្យជឿ ណេ អភិនិហាពិតពិតមាននៅក្នុងវិស័យបាល់ទាត់លោកឌីម៉ុង អូយ គ្រាប់បាល់នេះយើងត្រូវតែសរសើរមែនទែនចំពោះការបញ្ជូនបាល់ រេកាសៀឡាមីយ៉ាម៉ាល់ឡាមីយ៉ាម៉ាល់ឡាមីយ៉ាម៉ាល់ចូលប៉ាសេមកឡាមីយ៉ាម៉ាល់មកចោលចាចេញវាចាំទេអូយ អូយយទាត់មក ម៉ែអើយអូនអូមែនមុំមុំ90 Holy shit! ចូលយ៉ាន់សមឺ វ៉ាវ ដូច spider ចឹង វ៉ាវ Holy បាទអ្នកសុទ្ធក៏ល្អហើយអ្នកសង្គ្រោះបាល់រត់តែស្អាតថែមទៀត រកាហ្វឺមីឡូប៉េហ្វឺមីឡូប៉េហ្វឺមីឡូប៉េកាត់មករ៉ាហ្វីញ៉ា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  វ៉ាវ វ៉ាវ Go! ខ្ញុំមិនដែលឃើញទេរូប Go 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 go! Rafinha! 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 របានមកគ្រាប់ដែលជាគ្រាប់បាល់ទី3ក៏ដូចជាគ្រាប់បាល់ធានាជ័យជំនះក៏ដូចជាកៅអីវ៉ាប់ផ្លត់អត់អោសាយទេកន្លែងនេះឱកាសលើកជាពីហ្វូមីឡូប៉េសេវបានមួយអត់អាចសេវបានម្ដងទៀតនោះទេអូយពីរគ្រើពីរជើងបងប្អូនយើងនេះមកជើងឆ្វេងហើយបន្ទាប់មកមកជើងស្ដាំ What a comeback! What a comeback this is! បាទយើងមើលទៅម្ដងហើយជាពីរដង FC Barcelona តែងតែបង្កនៅអភិនិហាមិនថាតែការប្រកួតផ្សេងផ្សេងទេឥឡូវនេះយើងបានឃើញជាបន្តទៀតសម្រាប់ពួកគេជំនួបជាមួយនឹង Inter Milan បាទតាំងពីគេនាំមុខ2-0រហូតដល់ដាក់មកវិញ3-2វាមិនមែនជារឿងធម្មតាទេបាទលោកឌីម៉ុង អូយ the best comeback ever ឡាមីញ៉ាម៉ាល់តោះមកជើងចុងក្រោយអូនមកជើងចុងក្រោយបកទីអូយឡាមីញ៉ាម៉ាល់ដាក់4មិញគឺរៀបរយទៅហ្មង ផ្ដាច់ដង្ហើម Inter ត្រឹមនាទីទី90បូក2ទៅហើយក៏ប៉ុន្តែនេះបង្គោលទីជាអ្នកបង្អាក់ក្របបាល់របស់ឡាមីញ៉ាល់ជួយកន្លែងនេះមើលអត់ទាន់ទេណាឱកាសដល់បន្តកន្លែងនេះឱកាសទៅពីណាបាយយទៅហ្វីសទៅហ្វីសចាក់មួយលោកគ្រូ ការ មក បាល់ទៅ ចេញទៅនេះ មកចេញ The killer. Finally អូយបាទគេថាពាក្យពិតបបាក់ស្ដាប់មានមកគ្រាប់មែន Wow. នេះឬបាទបាទនេះឬជាវគ្គ final semi final បាទទស្សនិកជនមិនគួរឲ្យជឿទេការផ្លាស់ប្ដូរការបត់បែន180ដឺក្រេតែម្ដងទស្សនិកជនពី FC Barcelona ក៏លេចទៅមើលឱកាសពួកគេឥឡូវនេះគឺស្មើគ្នាវិញហើយ You fucking shit. បាទយប់នេះយើងត្រូវតតាំងគ្នាដល់មេឃភ្លឺមួយមាន់ល្ងាវតែម្ដងទស្សនិកជនណែការកាត់ពីដាំហ្វ្រីដាំហ្វ្រីទៀតហើយអាស៊ីទៀតហើយដាំហ្វ្រី អូយដាំហ្វ្រីកាត់នេះដាំហ្វ្រីគឺជា god នៃចក្រភពរ៉ូម បាទខ្ញុំគិតថាគឺគាត់កំពុងតែធ្វើការគ្រប់គ្រងនៅការប្រកួតនេះបានមកលោកប៉ា ចូល បាទនិយាយបាទទៅគឺល្អមែនទែនបាទដាំហ្វ្រីប្រិយមិត្តរបស់ Inter Milan ក៏កំពុងតែសាយក្អាកក្អាយវិញហើយ លេបានហើយ ស៊ីមយូនេអ៊ីនសាគី លេបានហើយ វ៉ាវបាទ this is amazing បាទយើងគ្មានពាក្យអ្វីត្រូវបរិយាយទេចំពោះជំនួបមួយនេះ អេ អ្នកសុតបញ្ចូលទីគឺអាសាប៊ីទាញរ៉ាហ្វីញ៉ាចាំក្លុកទីក្រុងក្លុកអារ៉ាបានក្លុកប៉ះហើយមកហើយមកយ៉ាងណាចាយអូយបាយ៉ានសូមើ Spider-Man. Wow, យ៉ានសូមើ reverse. Absolutely, this is amazing. បាទអ្វីដែលលោកអ្នកកំពុងតែឃើញនេះប្រហែលជាមិនមានទៀតទេបាទម៉ោងបញ្ចប់គឺចប់បាត់ហើយបាទទស្សនិកជន3ទូនឹង3 អូម៉ែ អ្វីដែលយើងគួរធ្វើបន្តគឺ15នាទី2ដងលោកឌីម៉ង ថូរ៉ាំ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 ទៅជាបន្តថូរ៉ាំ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 អាយ៉ាជួយថូរ៉ាំថូរ៉ាំកន្លែងនេះទម្លាក់មកកន្លែងនេះមកជើងកន្លែងនេះមកជើង គោល Fantasy. អូយក្របហើយ Yes. Fantasy. Yes. អត់កំបាំងគ្មានទេលោកអត់កំបាំងគ្មានទេណែបាទការបង្ហាញខ្លួនជា Super Hero នៅក្នុងថ្ងៃនេះគឺ Fantasy អ្នកណាដែលធ្វើបានបែបនេះលោកបាទ98នាទីការប្រកួតនេះគឺពោរពេញទៅដោយ drama ច្រើនមែនទែនមាននាំមុខមានគេ ខ្ញុំនិយាយ ដាក់ថែមបាទលោកឌីម៉ងលោកឌីម៉ងតាណាតណៃលោកឌីម៉ងអត់ទេការប្រកួតមិនទាន់ចប់ទេ ខ្ញុំសិនបងខ្ញុំសិនបងខ្ញុំសិនទៅរកទៅរក ការប្រកួតមិនទាន់ចប់ឯណាលោកឌីម៉ង គេវិញបងគេវិញគេវិញ មក គេវិញបងគេវិញ ម៉ែណាតាំងពីឈ្នះគេដល់គេតាមស្មើលើគេលើវិញទៀត អូ ក្រុមនេះគឺល្អដូចគ្នាណាយើងទទួលស្គាល់ថាខ្លាំងដូចគ្នាបាទទស្សនិកជនក៏ដឹងដែរបាទឥឡូវនោះនោះបងប្អូនបានឃើញហើយខមមិនលោតមកពេញហ្នឹងបាទបងប្អូនអើយការលេងបាល់ដ៏ល្អពី Inter Milan ធ្វើឲ្យឱកាសរបស់ពួកគេនេះបាទយូរយូរមកម្ដងប៉ុន្តែមកនេះគឺប្រសិទ្ធភាពពិតៗតែម្ដងបាទគឺឈោមមើលតែម្ដងលោកប៉ាមើលចុះមកមួយជើងឆ្វេងរបស់ Fantasy ទោះបីជាហក់ក៏ហក់អត់ដល់ដែរកាច់នេះកាច់អស់ហើយបាទបួងនេះបួងយកអស់លលិញតែមកនេះបួងនេះ អូអស់មុំមកលេង លៀនអណ្ដាតមួយអាយអូយមកពីណាមកពីនេះទេឡតរ៉ូមកទីនេះនេះអូគេសប្បាយចិត្តណាស់ណាដូស្គីលវ៉ាន់ដូស្គីផ្ទះទៅរ៉ាហ្វីញ៉ារ៉ាហ្វីញ៉ាស្លូ ទៅជួយល្អឡើយនេះឡាមីម៉ាល់ ឡាមីនឡាមីនឡាមីនគីសឡាមីនមកជើងឆ្វេងវិវិថាយបើឡាមីនយ៉ាងមក អូយបានអ្នកចាំទីសេវទៀតអើយហើយសេវសេវនេះ ណែ ម៉ែ បាទយើងមកមើលមើលបាទរ៉ាហ្វីញ៉ាក៏រុញមកឲ្យឡាមីនយ៉ាងមកគីសពីយ៉ាម៉ាល់ឡាម៉ាល់ ជួយ ចុងដៃ បានអ្នកចូលទៀតអូយ ចុងដៃទេបងប្អូន យើងប្រាប់ឯងយាយៗដល់ទៅ Shut the fuck up. សំណោចនេះគឺបានន័យថាគឺជាភាពជោគជ័យដែលពួកយើងចង់បានឯងគ្មានកន្លងនៅ champion ទេ champion គឺមិនសម្រាប់ឯងទេបាកា Yeah. អូ yeah វ៉ាមក Inter Milan ធ្វើឲ្យប្រវត្តិសាស្ត្ររបស់ក្រុមបាល់ទាត់រយៈពេល15ឆ្នាំចុងក្រោយនៃការប្រកួតវគ្គ UEFA Champions League ពួកគេពិតជាធ្វើឲ្យ Inter Milan ពួកគេពិតជាធ្វើឲ្យអ្នកនៅទីក្រុង Inter ប្រទេសអ៊ីតាលី ការទុកនៅក្នុងកំណត់ត្រានៅ UCL ថាពួកគេគឺទម្លាក់ក្រុមជើងខ្លាំងមកពីអេស្ប៉ាញម្ចាស់ជើងឯ5សម័យកាលគឺ Barcelona។